កូនស្រីខ្ញុំប្រាប់ថាតាហ្នឹងគាត់យកប្រដាប់ភេទមកញីញុប្រដាប់ភេទកូនខ្ញុំអញ្ចឹងរហូតដល់ចេញនោមហើយយកអណ្ដាតលិតយកដៃលេងអញ្ចឹងទៅដល់ពេលហើយខ្ញុំក៏សួរកូនខ្ញុំអាបងក៏អាបងក៏និយាយចឹងដែរគាត់មិនខ្ញុំសួរកូនខ្ញុំអាបងថៃ ករណីតាចុងបៀតបៀនទៅលើចៅស្រីបាទអ្វីដែលហួសចិត្តនៅក្នុងនេះបងប្អូនគឺហួសចិត្តទៅលើយាយដែលត្រូវជាប្រពន្ធរបស់បាទតាចុងនេះដែលបិទបៀនទៅលើចៅស្រីនេះគឺកាន់ជើងកាន់ជើងប្តីរបស់គាត់ទាំងដែលប្តីរបស់គាត់ហ្នឹងបានបៀតបៀនទៅលើចៅស្រីដោយប្រើអំពើដែលថោកទាបបំផុតបាទបៀតបៀនទៅលើចៅស្រីហើយចំណែកអាយាយហ្នឹងវិញទៀតបាទអាយាយមកកាន់ជើង បាទមកគម្រាមបាទម្ដាយក្មេងស្រីឲ្យដកពាក្យប្តឹងវិញបើមិនដកពាក្យប្តឹងវិញទេនឹងប្តឹងបទៅវិញរឿងស៊ីដាច់ម៉ូតូហឹមចៅមានទុកប្របណ្ណាណីកាត់ជាយាយហ្នឹងគឺមកចឹងទៀតហើយម្ដាយជនរងគ្រោះបាននិយាយទៅកាន់បាទម្ដាយក្មេងម្ដាយក្មេងត្រូវជាយាយបង្កើតរបស់ចៅហ្នឹងបាននិយាយថាម៉ូតូអត់បានយកទេម៉ូតូហ្នឹងគឺប៉ូលីសបានយកដកហូតទៅជាមួយនឹងឪពុកចុងនឹងឯង បាទគាត់មិនបានស៊ីដាច់ម៉ូតូនោះទេបាទអ្វីដែលខ្ញុំហួសចិត្តហ្នឹងបងប្អូនហួសចិត្តថងថាចេះប្តីរបស់គាត់ណាមានកំហុសប៉ុណ្ណាណីធ្វើរឿងដល់អាស្មោកគ្រោកប៉ុណ្ណាណីប៉ុន្តែគាត់ត្រូវជាយាយនេះគាត់អត់រោដំណោះស្រាយអត់រោអ្វីឲ្យយុទ្ធធរឲ្យទៅចៅបង្កើតរបស់គាត់ទេបែរជាមកគម្រាមកំហែងមកឲ្យកូនស្រីត្រូវជាកូនប្រសាហ្នឹងដកពាក្យប្តឹងចេញទៅវិញបំដកពាក្យប្តឹងទេក្នុងប្តឹងបកហើយហៅប៉ូលីសមកទៀត ហៅប៉ូលីសមកប៉ូលីសបានបាទសួរទៅខាងម្ដាយក្មេងស្រីថាតើចង់បានលុយប៉ុន្មានដើម្បីដកពាក្យប្តឹងទៅវិញតែម្ដាយជនរងគ្រោះមិនទទួលយកប្រាក់នឹងទេគឺចង់ឲ្យប៉ូលីសធ្វើទៅតាមច្បាប់ចាប់ឪចុងនឹងយកទៅដាក់គុកទៅកុំឲ្យមានរឿងនេះកើតឡើងតទៀតទៅលើកូនស្រីអ្នកដទៃបាទបាទរឿងនេះគឺយើងសែនហួសចិត្តជាងគេគឺបាទយាយបង្កើតចៅខ្លួនឯង បានគេបៀតបៀនប៉ុណ្ណាណីហើយហ្នឹងហើយតាមដែលព័ត៌មានដែលដឹងគឺបាទឲ្យចុងហ្នឹងមិនមែនត្រឹមតែធ្វើជាលើកទី1នោះទេគឺទៅតែចេញពីគុកបាន2ខែបាន2ខែបានមករស់នៅជាមួយនឹងបាទប្រពន្ធថ្មីនេះហើយទៅបានប្រមាណសោះមកប្រព្រឹត្តរឿងនឹងទៀតបាទអេមិនមែនជាម្ដងទេបងឡើងដល់2ដងអញ្ចឹងសង្ឃឹមថាលើកនេះច្បាប់ដាក់ទោសធ្ងន់ចុះព្រោះអត់រៀងចាលផងណា អត់រៀងចាលផងធ្វើរឿងដែនដែលទៀតហ្នឹងហើយអត់រៀងចាលហើយបានប្រពន្ធនេះបានប្រពន្ធល្អទៀតណាយាយហ្នឹងកាន់ជើងប្តីទៀតយេតាមតែដឹងថាមិនតែមកយាយទេមានទាំងកូនកាន់ជើងទៀតឲ្យម្ដាយក្មេងជនរងគ្រោះដល់ពាក្យប្តឹងចេញទៅវិញបាទកំដរអីបងប្អូនដាក់ទៅហើយប៉ូលីសសូមមេត្តាធ្វើតាមច្បាប់ហើយរត់បន្តឹងច្បាប់នឹងថែមទៀតបាទសង្ឃឹមតាបងហើយនឹងក្មួយ បានទទួលយុត្តិធម៌សម្រាប់បងស្រីហើយនឹងក្មួយស្រីដែលជាជនរងគ្រោះហ្នឹងណាបាទសង្ឃឹមថាប៉ូលីសធ្វើតាមច្បាប់ហើយដាក់ទោសទៅលើឲ្យចុងហ្នឹងឲ្យធ្ងន់ធ្ងរទៅព្រោះអីមិនមែនជាលើកទី1ទេគឺជាលើកទី2ហើយហើយអ្វីដែលយើងហួសចិត្តជាងគេគឺយាយលេងយាយលេងចាញ់ហើយបើសិនជាមានម្ដាយក្មេងចឹងចឹងអីហឹមមិនបាច់ទេបាទបាទមិនរាប់ជាម្ដាយក្មេងទេបើអញ្ចឹងដែរដែរហ្នឹង ចៅមានរឿងបញ្ហាប៉ុណ្ណាណីបែរជាមិនជួយដោះស្រាយហើយមិនរកបញ្ហាឲ្យមិនរកជាដំណោះស្រាយឲ្យចៅទេបែរជាមកដាក់សម្ពាធលើម្ដាយជនរងគ្រោះវិញទៀតបាទបងប្អូនយកឃើញយ៉ាងណានៅក្នុងคลิปវីដេអូមួយនេះបាទបើសិនជាជួបប្រទះរឿងបែបហ្នឹងឯងបងប្អូនគិតយ៉ាងណាចំពោះបងប្អូនវិញបាទ